ជូរនិយាយទៅញ៉ាំទៅត្រូវគ្នាហ្មងសៀវម៉ៃហ្នឹងគឺយើងលក់តាំងពីព្រឹកដែរម៉ោង7:30នាទីព្រឹកគឺមានលក់ហើយបងប្អូនញ៉ាំអាហារពេលព្រឹកក៏បានដែរ8ដុំតា2ដុល្លារ5កាក់ឯងនេះអូសៀវម៉ៃបាគាយើងណាឆ្ងាញ់ខ្លាំងនេះឈុត couple set ណា couple set គឺយើងបានឡើងមួយចានអញ្ចឹងហ្មងហើយយើងបានជាមួយនឹងអឺកុកអឺកុកកាឬក៏ទឹកក្រូចទឹកក្រូចគឺបានពីកំប៉ុងនិយាយទៅភ្ញៀវគាត់មកគាត់ចង់បានទឹកក្រូចអីក៏បានដែរមានស្ទីងលឿងស្ទីងក្រហមអីចឹងទៅ Fanta Pepsi Sprite យើងអាចដូរបានណាភ្ញៀវអញ្ចឹងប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 ្អូនដែលគាត់មកអញ្ជើញមកហាង Spaghetti Hall របស់យើងគ្រប់សាខាសាខាណាក៏ដោយ couple set គឺយើងបានជាមួយនឹង Spaghetti ពាក់កណ្ដាលបាយពាក់កណ្ដាលជាមួយនឹង Nugget 2ដុំមាន់ផ្ទុះ5 6ដុំជាមួយនឹងអឺ សៀវម៉ៃនេះអឺបាន4ដុំហើយចឹងចាសម្រាប់សៀវម៉ៃវិញគឺខ្ញុំញ៉ាំភាគច្រើនគឺខ្ញុំញ៉ាំជាមួយនឹងទឹកស៊ីអ៊ីវជូរខ្ញុំដឹងថាបងប្អូនគាត់ញ៉ាំដូចខ្ញុំអត់ទេអញ្ចឹងខ្ញុំលាយទឹកស៊ីអ៊ីវជូរនៅលើតុមានស្រាប់ហើយសាខាណាក៏មានដែរបើអត់មានទេអាចសុំបុគ្គលិកបានអញ្ចឹងខ្ញុំចាក់ទឹកស៊ីអ៊ីវជូរយ៉ាងច្រើនខ្ញុំរៀងចូលចិត្តមិនថាគៀវស្ងោរគៀវបំពងខ្ញុំចូលចិត្តខ្ញុំចូលចិត្តញ៉ាំជាមួយនឹងទឹកស៊ីអ៊ីវជូរហ្មងណាហើយខ្ញុំលាយវាជាមួយនឹងទឹកអឺម្ទេសទឹកម្ទេស ខ្ញុំញ៉ាំវាជាមួយនឹងទឹកម្ទេសអានេះម្ទេសហុយ